ងាប់ទៅអាឆ្កែត្រូវការផ្ដាច់យកហ្មងកុំឲ្យខាតពេលយូរដល់កន្លែងនេះយកបាញ់វាបាញ់អត់ចង់ងាប់នេះព្រោះយើងកាក់ពេក Yeah yeah ឥឡូវត្រូវការ11ហើយយើងត្រូវការផ្ដាច់ភ្លាមភ្លាមកុំឲ្យទុកយូរខ្លាចអូមអានេះវាឥឡូវនេះវាហែកចូលថ្មតបមកយកបាញ់វា Yeah yeah ងាប់តែត្រូវការផ្ដាច់វាប្រោយកុំទុកយូរ Triple kill. កន្លែងនេះបើយកបាញ់ពីក៏អត់ដាច់ទេយើងថែមកំភ្លើង AK ទៀតក៏មិនដាច់ដែរឥឡូវយើងត្រូវការដាក់ skill រត់លឿនចុះងាប់តែត្រូវការផ្ដាច់វាភ្លាម Quadra ភ្លាម kill. ក៏មកកន្លែងនេះយកវាជាម៉ូតូមកវាជាប់ជាទៅមុខបាញ់ AK រ៉ាក់បាញ់អីងាប់បដាលខ្លួនដល់ត្រូវការផ្ដាច់ភ្លាមភ្លាមមក TV ជួយតាន់ Yeah yeah ក៏មកយើងជិះអានេះហោះទៅយើងក៏បានទី2 kill headshot Yeah yeah ៀង Wipeout. ក៏មកយកបាញ់អានេះចិត្តដាច់អីក៏មកយើងក៏ហក់ដាក់ skill រត់លឿនទៅបាញ់មនុស្សក៏មកឲ្យសាំយូរទៅប៉ែដើម្បីបាន GG លេខ1ត្រូវការផ្ដល់ងាប់បយវាជាកាមែនក៏មកមនុស្សជាតាមមកបាញ់ខ្ញុំបាញ់ត្រូវទេបាញ់ពីគ្រាប់ចិត្តដាច់ហើយដាក់ skill រត់លឿនមកគ្រាប់ទៀតដាច់វ៉ានេះវាក៏បានរត់មកបាញ់ខ្ញុំអត់ត្រូវទេមកគ្រាប់ចិត្តងាប់ជុំហើយរត់ Yeah Spree. យេបាន GG ឆ្ងា